成為朋友，離開至挽留，從無求走到強求，沒法放手。前方有太多想要去追，別回望過去，求得到所需，甘露與水，甘轉如和居。人生要至少一個壯舉，核碎的錯對，城堡變廢墟，風光少不免恐懼，無止境進取，我沒有罪。ហេតុអីគ្រប់គ្នាអង្គុយនៅទីនេះមិនព្រមនាំគ្នាទៅដេកហ៎ ហេតុអីសើចមកពីចម្ងាយមុខវិញរីកតែម្ដងហើយពេលទៅជ្រួញចិញ្ចើមហើយយ៉ាត្រូវតែជប់លៀងទៀតហើយហូបមិនឆ្អែតទៀតហើយ បែបនេះហៅថាពួកហូបព្រៃត្រីឆ្លាមញយពេកឡើងតលន់ ហូបប៉ះហ៊ឺចានពេកទើបបានជាមើលរលាយ ហេតុអីពួកឯងគិតទៅថាយើងឃើញយើងមកផ្ទះវិញញញឹមសប្បាយចិត្តគួរតែសួរយើងថាហេតុអី ខ្ញុំសួរហើយតែពីរអ្នកនេះដូរប្រធានបន អាយ៉ាហេតុអីថ្ងៃនេះបងមុខរីក អើយអាជូពេលឆ្លងកាត់ស្លាប់រស់មកហើយក៏យល់ច្បាស់ពីសច្ចធម៌ខ្លាចជាមនុស្សល្អហើយរីកចម្រើនឡើងបងត្រេកអរជាមួយអូននិងដូនតាតកូលលីងផងណា មួយរយៈនេះគ្រប់គ្នាបានឃើញហើយគេទៅធ្វើការព្រឹកបំផុតចេញមកវិញក្រោយគេសួរសុនហួរមើលក៏បាន មិនខុសទេបើមានប្រាក់ឧស្សាហ៍គេច្បាស់ជាបានមិនខាន មិនមែនតែប៉ុណ្្នឹងទេយើងនឹងឲ្យរង្វាន់បុគ្គលិកគំរូដល់គេឯងជួយចាត់ការឲ្យផង ស្អីគេនឹងគ្រាន់តែទៅជប់លៀងសោះសរសើរជូរឡើងចុងហោះហើយបងធំកាត់អី ហើយរឿងដីនៅជឺជើហេឯងចាំបានទេឯងទៅមានរឿងអីជាមួយអ្នកស្រីធំធ្វើឲ្យគេជះលិមួកដាក់ឯងប្រកាសជាចាំបាន រឿងនឹងជួហើយរំលឹកធ្វើទៀតបាននិយាយទៅដូចធំក្លិននឹងទៀតហើយណា ឯងបរាជ័យតែក្រោយមកក៏បាន CEO ចាស់ចុះកិច្ចសន្យាជាមួយអ្នកស្រីធំក្នុងកិច្ចសន្យាប្រាប់ថាទាល់តែគាត់ស្លាប់ទើបអាចយកដីនោះមកបានឯងដឹងដែរទេ មិនខុសទេគឺបានន័យថាយើងចាំដល់សក់ស្កូវ ជាពិសេសពេលយើងបែកគ្នាជាមួយតកូស៊ីហើយដីនៅជឺជើក៏ខ្លាចជាកាកសំណល់គ្មានរសជាតិបែបនេះគួរឲ្យស្ដាយតែកុំអស់សង្ឃឹមពេលនេះកាកសំណល់ខ្លាចតែជាផ្លូវមាត់ដ៏សែនឈ្ងុយឆ្ងាញ់ទៅហើយ អូបានន័យថាអាជីវធ្វើឲ្យកាកសំណល់ខ្លាចជាភ្លៅមាន់ ត្រូវហើយយប់នេះទៅជប់លៀងចូលមកបានណែនាំមនុស្សក្នុងសមាគមជំនួញឲ្យបានស្គាល់គេប្រាប់ថាពេលនេះរដ្ឋាភិបាលកំពុងតែជំរុញឲ្យអភិវឌ្ឍដីនៅជឺជើយ៉ាងពេញទំហឹងអាជីវក៏បញ្ញាប់និយាយភ្លាមថាយើងមានដីនៅជឺជើអាចយកទៅដូរជាមួយរដ្ឋាភិបាលបានទៀតក៏ព្រមព្រៀងគ្នាបាន អាជីវជាមនុស្សឆ្លាតមែនទែន មែនហើយព្រោះអាជីវជាប្អូនប្រុសខ្ញុំ ប្រាប់ឲ្យថាជូរីស័យល្អមិនត្រឹមតែកាត់មកមានលុយទេថែមទាំងឆ្លាតថែមទៀតផង ទាំងអស់គ្នាអាហារពេលយប់ត្រៀមរួចហើយមានបបរនិងឆា យើងមិនហូបទេឆុងកាហ្វេខ្មៅឲ្យបន្តិចមក ចាបាន ហើយផឹកកាហ្វេយប់បែបនេះថែមទាំងជាកាហ្វេខ្មៅទៀតមិនល្អទេ ត្រូវធ្វើខ្លួនឲ្យស្រស់ស្រាយអាជីវប្រាប់ថាឲ្យបងមើលឯកសារដីនៅជឺជើភ្លាមថែមទាំងគិតប្រជិកជាច្រើនទៀតឯកសារក៏ដូចភ្នំបងមិនទាន់អានផងយប់នេះសង្ស័យមិនបានដេកទេ អញ្ចឹងយប់នេះបងឆាប់គេងទៅដើម្បីភ្ញាក់ពីព្រឹង នៅអានមិនទាន់អស់នោះទេអាជីវនេះណាក្រៅពីឆ្លាតហើយថែមទាំងធ្វើលឿនទៀតផងជន់ឡើងកប់ជន់កាន់តែកប់កាន់តែល្អគិតមើលទៅបើឲ្យយើងឆុងតែ40-50កែវយើងមិនថាទេតែបើឲ្យអានឯកសារ40ច្បាប់ទុកថាជាការងារធ្ងន់ធ្ងរខ្លាំងណាស់ ហាបើនៅអញ្ចឹងទៀតមិនល្អទេអញ្ចឹងយើងទៅជួល CEO ហើយបងគ្រាន់តែធ្វើនាយកទៅបានហើយ បងធំធ្លាប់ប្រាប់ថាមិនជួយអ្នកក្រៅទេ ចុះពួកយើងមានអ្នកណាទៀតវ័យជាតិទៅប៉កទុយកា EI ក៏បើកហាងថតរូប មិនមែនថាគ្មាននោះទេគឺថា ឈប់សិនពេលនេះអាជីវក៏ធ្វើជា CEO រងហើយគ្រាន់តែដកពាក្យថារងចេញទៅគេក៏ខ្លាចជា CEO ធ្វើជាតួនាទីបានហើយរឿងស្រួលយ៉ាងនេះហេតុអីគិតមិនយល់ ខ្ញុំក៏ជឿលើអាជីវដែរ លោកប៉ាធ្វើនាយកអាចស្រួលបន្តិចការងារពិបាកក៏ឲ្យលោកពូធ្វើទៅគាត់ក៏ឈប់ដើរលេងហើយ អាជូសង្ស្នាដៃមកឡមែនទែនតែត្រឹមតែស្នាដៃប៉ុណ្ណឹងឲ្យត្រឹម4ទៅគឺបានបាត់ទៅហើយខ្ញុំខំធ្វើការក្រុមហ៊ុនច្រើនឆ្នាំសូម្បីថ្ងៃបុណ្យក៏មិនបានឈប់បងថាគេមានគុណសម្បត្តិធ្វើជា CEO
យ៉ាងណាក៏ខ្ញុំមិនព្រមដែរ ខ្ញុំអ្នកទី2ដែលមិនព្រមដូចគ្នាឈ្មោះអាជីវគឺលីងឆឹងហ្វឹងប្រាថាខ្យល់ដែលនៅមិនសៀមពេលនេះគេធ្វើជាឧស្សាហ៍វាមិនអាចផ្លាស់ប្ដូរការពិតដែលគេពូកែកិច្ចការងារបាននោះទេដឹងទេខ្ញុំជឿជាក់ថាយើងមិនដឹងថាគេចង់ធ្វើអ្វីទៀតអាចខ្លាចជាមនុស្សពីមុនវិញបើបង្ខំឲ្យគេធ្វើ CEO ខ្ញុំលៀងសុនហួរសុកចិត្តដូចឈ្មោះដូរថាខ្ញុំមិនព្រម យ៉ាអីអាយកុំបើកហាងថតរូបអីមកជួយការងារវិញទៅ បើក្រុមហ៊ុនត្រូវការខ្ញុំពិតមែនខ្ញុំនឹងត្រឡប់មកជួយតែមុនវេជាគេបានផ្ញើការងារទាំងអស់ឲ្យលោកពូហើយគាត់ធ្វើការបានល្អយ៉ាងនេះខ្ញុំគិតថាមិនស្មើពាក់កណ្ដាលគាត់ទេ ធ្វើបានល្អឬអត់មិនមែនបញ្ហាយ៉ាងណាឯងក៏ជាឈាមបង្កើតជាមនុស្សត្រកូលហួង ឯងបានន័យថាអាជីវមិនមែនមនុស្សតកូលហួងគេហូបបាយផឹកទឹកផ្ទះយើងក៏មានឈាមតកូលហួងដូចគ្នាដែរ ហើយគេដូរមកប្រាត្រកូលហួងហើយនៅ យើងថាឯងកុំនិយាយអីគេផឹកទឹកហូបបាយផ្ទះយើងមិនមែនតកូលហួងមិនប្រើតកូលហួងក៏នៅមានម្នាក់ទៀត ហេកុំជុករឿងផ្ទាល់ខ្លួនមកលីឡំអីគឺដល់ក្រុមហ៊ុនមុនរឿងអាជីវធ្វើជា CEO ខ្ញុំមិនទុកចិត្តគេទេបើគ្រប់គ្នានៅចេះទៀតខ្ញុំជាមួយនឹងបងស្រីនឹងព្រមចំទាស់គ្រប់ពេល មែនហើយ យប់ថ្មនេះឲ្យមិនតាន់ទៅវិញថែមទាំងស្រស់មាសខ្ញុំញ៉ាំ ហូប ទៀត សិនចាំតែធ្វើការ ក៏ល្អដែរ ចាំអាផ្លែនត្រូវចាំឲ្យបាន3នាទីសិនពេល3នាទីនេះខ្ញុំសុំសួរលោកបន្តិច ស៊ូមកចុះ លោកចង់ឡើងធ្វើ CEO ពិតមែនណាចែហួរជាមួយលោកច័ន្ទកំពុងជំទាស់ថែមទាំងប្រាប់ឲ្យគ្រប់គ្នារើខាងទៀត ឲ្យទៅនឹងរឹកខ្ញុំទៅបានហើយ ពួកគាត់បានប្រាប់ថាលោកចង់ដណ្ដើមបល្ល័ង្កចង់ឲ្យខ្ញុំនៅខាងពួកក្បត់ដែរ ប៉ុណ្ណឹងបានហើយពួកគាត់គិតថានាងនឹងខ្ញុំរួមដៃគ្នាក្បត់មែនហើយនាងរៀន MBA យ៉ាងម៉េចហើយ អូខេប្រើការបាន បានចឹងល្អហើយខ្ញុំចង់ដូននាងទៅផ្នែកហិរញ្ញវត្ថុពេលខ្ញុំបានធ្វើជា CEO ខ្ញុំនឹងជួលមនុស្សបន្ថែម ចង់រកបាក់ពួកថែមម៉េះមើលទៅលោកដូចជាជាក់ណាស់ថាធ្វើបានសម្រេចតែមាន2នាក់នឹងនៅចាំពាំងផ្លូវទៅរួចដែរ គ្រាន់តែគ្រូពីរដុំធ្វើឲ្យមានអារម្មណ៍ទឹកក្នុងស្បែកជើងគ្រាន់តែដល់ស្បែកជើងចេញហើយចាក់ចោលកលែងអីហើយ ចាំបានទេមានយប់មួយនោះលោកសវឹងឲ្យទៅផ្ទះខ្ញុំលោកប្រាប់ថាចង់ធ្វើមហាសេដ្ឋីអាស៊ីដោយផឹងចៅសុង ចាំបាននាងបានជូនពរឲ្យខ្ញុំទៅខ្លាំងជាងគេថែមទៀត លោកប្រឹងប្រែងយ៉ាងនេះសង្ស័យលោកធ្វើមែនតែន មិនល្អទេនេះផឹងចៅសុងមានទាំងលុយនិងអំណាចគេឈ្មោះ មិនដឹងទេថាល្អអត់គ្រាន់តែគិតថាបើប្រៀបនឹងលោកពីមុនលោកផ្លាស់ប្ដូរច្រើនណាស់អេហេតុអីសុកលោកស្រាប់តែចង់មានលុយមានអំណាចមានគេឈ្មោះ ណែដល់ពេលហូបបាយហើយតោះហូបបាយហើយពួកយើងទៅធ្វើការត មិនចាំបាច់ទេផឹកបាញ់ពេលព្រឹកគឺមិនសូវទម្លាប់ទេមែនហើយបានលឺមកថាឯងមានបញ្ជីស្បែកឆ្កែគាត់ឈ្មោះអ្នកដែលត្រូវដកចេញជារឿងពិតហ៎មិនពិតទេ ពេលនេះឯងមិនទាន់ខ្លាចជា CEO ក៏ចាប់ផ្ដើមហើយបែបនេះគេហៅថាមិនទាន់បានតំណែងចាប់ផ្ដើមបោះសម្អាតមុនធ្វើជ្រុលពេកហើយ នេះជាអីមិនដឹងទេ យើងបានដំណឹងមកថាក្នុងបញ្ជីស្បែកឆ្កែអាស៊ីជាមួយចែមីនមិនបានទៅមុខទៀតសង្ស័យថ្ងៃក្រោយឯងក៏ឲ្យយើងជាមួយអាចារ្យចេញពីក្រុមហ៊ុនដែរ អើយចែធំខំមានមេត្តាគុណស្រ័យប៉ុនមេឃប៉ុន្តែពុំប្រមគ្មានទឹកចិត្តធ្វើអញ្ចឹងមិនទុកមុខឲ្យអ្នកណាសោះហើយយើងនៅជាមួយបងស្រីមិនព្រមឲ្យឯងធ្វើតាមចិត្តនោះទេការពិតបងថ្លៃថ្លំនិយាយឲ្យថាចង់ឲ្យខ្ញុំធ្វើជា CEO តែដឹងថាពីអ្នកបងជំទាស់ក៏ឲ្យខ្ញុំចាំសិនខ្ញុំក៏មិនចូលដែរផ្សព្វផ្សាយដំណឹងថាខ្ញុំចង់ដណ្ដើមតំណែងទើបបោះសម្បត្តិមនុស្សឯងមិនចង់បានតំណែងបើអញ្ចឹងជួបលេងថ្ងៃនេះដើម្បីអបអរឬមួយក៏សុំបន្ទុកទៅមែនទេសុំសួនតិចបើពួកបងធ្វើជា CEO តែហ៊ានទៅទេក្នុងរយៈពេល1ឆ្នាំភាគហ៊ុនក្រុមហ៊ុនឡើងបានប្រមាណ%យើងធ្លាប់កាន់តំណែងជា CEO កើតហេតុតិចតួចត្រូវដកចេញពីតំណែងយើងគិតមើលតាមស្ថានភាពក្រុមហ៊ុននៅពេលនេះរួមទាំងសេដ្ឋកិច្ចយើងជឿជាក់ថាឆ្នាំក្រោយហ៊ុនភាគហ៊ុនច្បាស់ជាឡើងបាន 10% មិនបាន 20% ទេយើងមានគំនិតបុរាណយើងធ្វើបានច្រើនណាស់10ទៅ 12% តែបើ 20% គឺមិនអាចទៅរួចទេបើឯងធ្វើបានធ្វើឲ្យជើងមើលបន្តិចទៅបានខ្ញុំធានាថាបើខ្ញុំធ្វើជា CEO ឆ្នាំក្រោយភាគហ៊ុនក្រុមហ៊ុននឹងកើនឡើងដល់ទៅ 20% បើធ្វើមិនបានខ្ញុំនឹងជោគលុយផ្ទាល់ខ្លួនមកប៉ះពើ អេអាជីវ
កុំអួតអាងពេកអីយើងជាមួយអាចារ្យកាន់ភិហ៊ុនមិនតិចទេ ចង់ឲ្យភីហ៊ុនក្រុមហ៊ុនកើនឡើង 20% ភីហ៊ុនជើងជាមួយបងគឺច្រើនណាស់ឯងប៉ះពើឲ្យពូជើងដែរអត់ទេខ្ញុំជឿជាក់ថាខ្ញុំអាចធ្វើបានឡមួយឆ្នាំមែនទេយើងចាំមិនយូរទេចាំមើលស្នាដៃឯងឆ្នាំក្រោយ យើងប្រមឯងធ្វើ CEO ប្រចង់ឃើញបុគ្គលិកគ្រប់គ្នានៅគ្រប់ចំនួនឯងក៏ដឹងដែរបងធំទុកក្រុមហ៊ុនជាគ្រួសារធំ ក្រុមហ៊ុនគឺជាក្រុមហ៊ុនបើប្រាប់ថាជាគ្រួសារយើងឯងនិយាយពីរយ៉ាងគឺខាងឈ្នះនិងខាងចាញ់បើលោកឲ្យខ្ញុំចាត់ការនោះខ្ញុំនឹងបង្កើតក្រុមហ៊ុនថ្មីតែជឿខ្ញុំចុះអ្នកពូកែច្បាស់ជាអាចនៅបន្តបានជាពិសេសគឺពួកបងទាំងពីរខ្ញុំត្រូវការសហការជាមួយខ្ញុំចង់ឲ្យគ្រប់គ្នាធ្វើជាអ្នកឈ្នះជុំគ្នាណែមិនមែនជឿមិនជឿឯងទេតែដើម្បីភាពស្មោះត្រង់បើអញ្ចឹងយើងជុករឿងនេះទៅធ្វើកិច្ចព្រមព្រៀងជាមួយគ្នានៅការិយាល័យមានមេធាវីធ្វើកិច្ចសន្យារួចហើយសញ្ញាទៅតើល្អដែរទេគ្មានបញ្ហាទេល្អយើងនឹងចាំមើលថាឯងធ្វើបានប៉ុណ្ណា ដែលសំខាន់ឯងបានល្អគ្រប់គ្នាបានល្អហើយក្រុមហ៊ុនបានប្រយោជន៍ណោះ ប្រកាសណាពីនេះល្មមផឹកបានទៅប្រើវាញ់មកដណ្ដើមអំណាចល្បិចខ្ពស់មែនទែនមក ជឿ ថ្ងៃនេះមានមនុស្សត្រូវចេញទៀតហើយ សាច់មាន់ដុំធំណាស់អាជីវប៉ះពើឲ្យអាស៊ីជាមួយចាមីនយ៉ាងស្អាតហើយបើលើកតំណែងឲ្យអាជីវបងត្រូវជឿចិត្តគេ បងដឹងពេលនេះបងដាក់ដៃចុះហើយមានអារម្មណ៍ថាស្រាលខ្លួនណាស់មិនអញ្ចឹងបងគ្មានពេលមកផឹកតែជាមួយអូននៅទីនេះទេ បងយល់ល្អហើយ មនុស្សប្រកែមានគ្រប់សម័យកាលដល់ពេលត្រូវប្រឡែងដៃហើយបងសង្ឃឹមថាអាជីវមើលការខុសត្រូវជាឆាងវាងបានល្អ កុំនិ លើស យាយ ដើម ដូចដូរផែនដីថ្មីពេលនេះមនុស្សក្នុងក្រុមហ៊ុនរិះគន់ថាអាជីវជាមន្ត្រីល្បិចច្រើន ចរិតរបស់អាជីវមិនមែនអាក្រក់នោះទេតែអូនចាំសម្ដីបងឲ្យបានច្បាស់អ្នកដែលមានចរិតដូចបងគឺវ័យជាគេចេះដឹងគុណមនុស្សមិនមែនថាអាជីវខ្សត់ទឹកចិត្តនោះទេតែអូនមើលឈ្មោះគេចោះលីងឆឹងហ្វឹងមិនស្ងៀមដូចខ្យល់គ្រប់គ្រងមិនបានគេមិនចេះបន្ថយល្បឿនសម្រាប់ខ្លះដើម្បីមើលអ្នកជំវិញខ្លួនមិនចេះបារម្ភអ្នកជំវិញបងសង្ឃឹមថាតទៅគេនឹងចាស់គំនិតខ្លាយជាវាយោដល់កក់ក្ដៅដល់អ្នកដទៃតែសំខាន់បំផុតនោះគឺត្រូវដឹងថាពេលមានហើយត្រូវចេះធ្វើល្អ សង្ឃឹមថាថ្ងៃណាមួយគេខ្លាចជាអញ្ចឹង តែចាំណាចុងក្រោយអ្នកដែលស្នងពិតប្រាកដគឺវ័យជា សង្ឃឹមថាពេលនេះអាជីវនឹងជួយមើលថែក្រុមហ៊ុនឲ្យបានល្អចាំវ័យជាមកវិញបងនឹងលើកតំណែងឲ្យវ័យជាដល់ពេលនោះពួកគេទាំងពីរអ្នកចង់ធ្វើអីក៏ធ្វើចោះយើងត្រូវប្រើជីវិតយើងចូលនិវត្តន៍ហើយ គិតទៅឆ្ងាយដល់ហើយយើងទុកចិត្តអាជីវហើយទុកចិត្តក្រុមថ្មីរបស់គេកុំទៅរារាំងគេទុកឲ្យគេចាត់ការទៅ ពេលនេះអាហួរជាមួយនឹងអាចារ្យក៏យល់ស្របហើយដែរតើមាននរណារារាំងអាជីវបានទៀតអើយអាជីវចង់ថាគេដាច់ខាតក៏បានចង់ថាគេចិត្តដាច់ក៏បានមនុស្សថ្មីត្រូវប្រើវិធីថ្មីអ្នកណាមិនសមធ្វើក៏ត្រូវដេញចេញសង្ឃឹមថាគេនឹងធ្វើត្រូវ សុទ្ធទៅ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 យេប្រាប់ឲ្យថាមកមើលបាននៅទីនេះសប្បាយខ្លាំងណាស់ ខ្ញុំបាននៅទីនេះអស់ចាំមែន មែនហើយមិនធម្មតាទេ ទៅសិន អូខេ ហើយ ថ្ងៃក្រោយជួបគ្នាបាយបាយ ដូចជាប្រហែលមកទៅមើលអី អ្នកស្គាល់គ្នា ពិតណាស់ ស្គាល់ទាំង3នាក់ ស្គាល់មិនចៅស្រីម៉ារៀននៅមុខវិឡាពេលខ្លះខ្ញុំទៅជួសជុលភ្លើងឲ្យគេហ្វ្រី
គេទើបតែផ្ញើរបស់ខ្ញុំមកឲ្យផ្ទះខ្ញុំទេមុននេះគេទៅរៀននៅលីស្លនពេលនេះប្រហែលជារៀនចប់ហើយមើលទៅ ហើយអើហើយនៅចាំខ្ញុំបានទេ ហើយចាំបានខ្ញុំប្រកាសជាចាំនាងបាន ហើយ ហើយ អូនេះមិត្តខ្ញុំខៃអឺនេះលីឌា ហើយ ហើយលីឌា ខ្ញុំហៅភេសជ្ជៈមកឲ្យពួកលោក អរគុណ Obrigado មិនអីទេ សុំទោសផង Obrigado ហើយលោកមកទេសចរតាមមែនទេឬមួយ ខ្ញុំមកទីនេះមួយរយៈ អូវ៉ាវល្អមែនតើខ្ញុំចូលចិត្តភាសាចិនខ្ញុំចង់រៀនយូរហើយបានលោកតំណេជួយបង្រៀនខ្ញុំតើបានដែរទេ បានតាដោយក្តីរីករាយ អរគុណច្រើនហើយឈៀ ជា Hoy te acompaño por la senda de tus sueños. មីនី ម៉ៃនេះ នៅហុងកុងយើងនិយាយខ្វាំងតុងនិយាយខុសពីចិនកណ្ដាលយើងនិយាយថាលែងនុយ លេងនុយ ត្រូវហើយ លេងនុយលោកសម្ដេចលើខ្ញុំហី ត្រូវហើយឈៀ Cheers Fuente que me trajo la ley de mi ancestro, que cada una de mis partes te dice te quiero, te quiero, te quiero, porque cada una de mis partes te dice te គេ quiero. ចាប់អារម្មណ៍ឯងដល់ថ្នាក់នេះឯងចូលចិត្តទេ រួយហើយ Obrigado តែមើលកូនក្រៅដេណៃយប់នេះទេ សូមនិយាយជាមួយបន្តិច អូខេ លីឌានាងមិនចង់ដើរលេងជុំវិញពិភពលោកស្វែងរករបស់ថ្មីថ្មីទេហ៎នាងចូលចិត្តវប្បធម៌ចិននាងចង់សាកទៅលេងចិនសិនក៏បានដែរឬហុងកុងឬក៏ម៉ាកាវឬទៅមើលពិភពខាងក្រៅទទួលរបស់ថ្មីថ្មី ខែអើពេលនេះខ្ញុំមិនតាន់ចង់ទៅណាខ្ញុំគ្រាន់តែចង់នៅជាមួយលោកខែអើកុំធ្វើអញ្ចឹងអីខ្ញុំគ្រាន់តែចង់ប្រើពេលនៅជាមួយលោកចង់នៅជាមួយលោក បែកគ្នាហើយហ៎ យើងមិនដែលតាក់ទងគ្នាទេ លីឌាក៏ល្អដែរក្រោយពីឯងខូចចិត្តឈប់ស្រឡាញ់ស្រីហើយហ៎ ហើយចុះឯង ឥឡូវនេះខ្ញុំមានអារម្មណ៍ថាភេទអ្វីមិនសំខាន់ទេដែលសំខាន់គឺស្រឡាញ់ម្នាក់នឹងឬអត់ខ្ញុំនិយាយតាមត្រង់គឺ ចេញឲ្យឆ្ងាយទៅ យ៉ាងម៉េចហ្នឹងម្នេះមក ផ្ដេសផ្ដាស់ សិន ហើ ទៅ យ កុំចូលមកចេញឲ្យឆ្ងាយទៅកុំចូលមក ហើយឃើញពួកគេផ្អែមល្ហែមពិតជាល្អណាស់ពីមុនចង់ឲ្យពួកគេតាក់ទងគ្នាបានជាស្រូតបន្តែងកាលនោះខ្ញុំបារម្ភណាស់ខ្លាចបំណងយើងធ្វើបាបកូនកូនបើជីវិតពួកគេគ្មានក្តីសុខមិនល្អទេឃើញពួកគេមានសុភមង្គលខ្ញុំសប្បាយចិត្ត ខ្ញុំ ណាស់ ក៏គិតបែបនេះដែរប្រាប់តាមត្រង់ពីមុនខ្ញុំមិនយល់ស្របនោះទេ អាឡាំ យើងជាមួយអ្នកស្រីយ៉ាងជាគ្រួសារតែមួយមានអីនិយាយគ្នាទៅ មែនហើយខ្ញុំយល់តែពេលនេះគ្រប់គ្នាមានក្តីសុខក៏ល្អហើយច្រើនឆ្នាំមកនេះខ្ញុំមានតែប្រៃអាននៅតែពីរនាក់ម្ដាយកូនខ្ញុំមិនត្រូវការអ្វីទេគ្រាន់តែចង់ឲ្យបែលមានកូនពីរនាក់ឲ្យខ្ញុំបានឃើញចៅក៏ល្អហើយ បែលចូលចិត្តកូនក្មេងណាបន្តិចទៀតអ្នកស្រីនឹងស ល្អ ង ណាស់វ៉ាវ វ៉ាវ យកចិត្តទុកដាក់ដល់ហើយពួកកូនធ្វើ មែន អី ហើយ ហ្នឹង ពួកម៉ាក់ពិសាមុនតៃ អូន ល្អ ឯ ណាស់ ងធ្វើប្រអប់ដំបងមិនទាន់រួចផងកពុលថាងុយទៅហើយ នៅហ៊ាននិយាយទៀតបងគួរតែដាស់ខ្ញុំ មិនដាច់ចិត្តនឹងណា មិនដឹងហេតុអីឥឡូវនេះឆាប់ហត់ណាស់នាំគ្នាញ៉ាំមុនតៃ កូនញ៉ាំដែរទៅ ខ្ញុំញ៉ាំមិនសូវចូលទេ
កូនប្រាប់ថាហត់ហើយញ៉ាំអីមិនសូវចូលគួរតែទៅរកពេទ្យទីដើម្បីពិនិត្យសុខភាពផង ម៉ាំងថាកូនប្រហែលធ្វើការច្រើនពេកធ្វើមូលនិធិដើម្បីទីរក់ជាមួយប្រៃអានក៏ហត់ណាស់ទៅហើយពេលនេះចង់ធ្វើមូលនិធិដើម្បីក្មេងកំព្រាទៀតមិនហត់ទេឲ្យយ៉ាងម៉េច មិនបានរវល់ប្រហែលទេព្រោះមានប្រៃអានជួយ មែនហើយបន្តិចរួចហើយរួចការងារនេះខ្ញុំចង់លំហែ ពិតដែរអញ្ចឹងទៅ2នាក់មកវិញ3នាក់ណា បានកូនភ្លោះក៏ល្អដែរ ល្អ បានភ្លុះ3រត់តែល្អ ល្អណាស់ ពួកយើងនឹងព្យាយាមអូនអីទេ ខ្ញុំចង់ក្អួត ហ៎ ញ៉ាំទឹកសិនទៅហេតុអីកូនចង់ក្អួត គឺមួយរយៈនេះអូសាអញ្ចឹងណា សុខភាពអ្នកស្រីយ៉ាងទន់ខ្សោយបណ្ដាលមកពីធ្វើការច្រើនធ្វើឲ្យរដូវមកមិនប្រក្រតីកាពះក៏មិនសូវល្អធ្វើឲ្យមានអាការៈឈឺទ្រូងចង់ក្អួតបើពួកលោកចង់មានកូនខ្ញុំសូមណែនាំឲ្យប្រើពេលបំពន់រាងកាយដើម្បីត្រៀមខ្លួនសម្រាប់ការមានកូនណា អូនកុំកាត់ទុកអីណា ចាប់បងវិញបងអត់សង្ឃឹមណាមែនទេបងក៏គ្មានក្តីសុខដែរមែនទេ អូនមានក្តីសុខបងក៏មានក្តីសុខញញឹមទៅហើយអូនត្រូវមើលថែសុខភាពសន្យានឹងបងបានទេបងទុកថាអូនយល់ព្រមជាមួយបងហើយថ្ងៃក្រោយកុំធ្វើការងារច្រើនសម្រាប់ឲ្យច្រើនទើបសុខភាពវាប្រសើរឡើងយល់ទេ ហើយម៉ាក់បងគិតធ្វើយ៉ាងម៉េច មិញបងទេរម៉ាក់ហើយម៉ាក់មិនបានថាអីទេមែនម៉ាក់ខកបំណងតិចតួចតែមិនអីទេម៉ាក់ទេមកណែម៉ាក់មានអីមែនទេ ណែម៉ាក់ខ្ញុំសុំទៅ ក្មេងឆោតមិនអីទេប្រៃអានឆាប់នាំបែលមកផ្ទះសម្រាប់ដឹងទេថាត្រូវធ្វើតាមផែនការ B ទៀត ផានការ B អីទៅ B មកពី baby ពេលនេះយើងត្រូវធ្វើគ្រប់មធ្យោបាយទាំងបែបចិនហើយនិងបារាំងទី1បែលត្រូវទៅរកដុកទ័រចាស់បន្តទៀតទី2ត្រូវទៅរកពេទ្យចិនផឹកថ្នាំចិនខ្សែចាក់បញ្ជូលផងតែសំខាន់គឺបែលត្រូវបំពេញសុខភាពឲ្យបានល្អ អរគុណអ្នកម៉ាក់ កុំនិយាយច្រើនឆាប់មកផ្ទះវិញម៉ាក់ចង់តែពត្រានឹងកៅគីឲ្យហើយមានសារធាតុអាហារច្រើនចាប់ពីពេលនេះទៅត្រូវឧស្សាហ៍ផឹកដឹងទេ ខ្ញុំដឹងហើយ ពួកយើងត្រូវទៅផ្ទះវិញហើ ប៉ុណ្ យ ្នឹងចុះអាជីវពួកយើងមកថតរូបត្រង់នេះទៅ មក selfie ទៅ មកបងព្រៀប1 2 3 យេ ណាអាចារ្យ កុំគិតតែថតរូបជួយយើងរើសសេះបន្តិចទៅ អេខ្ញុំលេងដែរខ្ញុំក៏ចង់ចាក់ឲ្យសប្បាយដូចគ្នា អូនពិតជាឆ្លាតមែន ចាក់តិចលេងមកសប្បាយហើយលុយរបស់យើងភាគច្រើនក៏បរិច្ចាគឲ្យមូលនិធិជារឿងល្អណាស់មែនទេសេះរបស់អាហ្វឹងយើងចាក់អាមួយនឹងចុះ ថ្ងៃនេះប៉ុណ្ណឹងដណ្ដើមពីនសមាគមចំនួនត្រូវតែចាក់ខណ្ឌនយោបាយសមាគមផឹងចៅសុ មិ ញ ញនេះអាហ្វឹងប្រាប់យើងថាបើសេះគេឈ្នះគេនឹងបានថតរូបជាមួយនឹងពានរង្វាន់សេះរបស់ផឹងចៅសុងពាក់ព័ន្ធអីជាមួយនឹងយើងត្រូវចាក់ខាងអាហ្វឹង ខ្ញុំគិតថាបងធំគួរតែទិញសេះមួយក្បាលចង់ថតប្រមាណប៉ុសក៏បាន គ្រាន់តែទិញសេះក៏បានថតរូបគិតថាស្រួលដល់ម្លឹងហ៎ ត្រូវហើយ អាជីវបើឯងចាប់អារម្មណ៍ចង់ចាក់ដៃក៏បាន ពិតប្រកបណាស់ អញ្ចឹងត្រូវដាក់ឈ្មោះឲ្យសេះយើងសិន មិនចាំបាច់គិតទេសេះជើងត្រូវតែមានឈ្មោះថាជាឆាងវ៉ា ខ្ញុំ ង ថាឈ្មោះ AI វ័យជាវិញល្អជាង មិនល្អ ឈ្មោះ EI វ័យជាមិនល្អត្រង់ណា ហើយខ្ញុំនឹកវេជាខ្លាំងស្រាប់ហើយចង់ឲ្យខ្ញុំស្រែកវេជាស្រែកជាបែបនេះហ៎ EI ក៏អញ្ចឹងដែរតាំងពីកូនបើកហាងថតរូបការងាររវល់ជាងក្រុមហ៊ុនយើងទៀតបាត់សមោលឈឹងដូច្នេះហាមដាក់ឈ្មោះ EI វេជា បងកុំនិយាយចឹងអីមិនចឹងពួកជើងរៀបត្រៀបទៅដល់លីងនៅពុទ្ធិកាទៅ អាយ៉ាល្អណាស់ល្អណាស់ ឯងយល់ចិត្តយើងបំផុតតែឯងទំនេរទៅជាមួយពួកយើងហ៎ បងនឹកកូនបងតែខ្ញុំមិនបាននឹកទេពួកបងទៅលេងចុះ ត្រូវហើយទុកអាជីវឲ្យជួយមើលក្រុមហ៊ុនបានហើយ មែនហើយលើកមុនពួកជើងមិនបានទៅលើកនេះពួកជើងទៅល្អជាង ត្រូវហើយ អូខេសម្រាប់អញ្ចឹងចុះប្រឹក្សា EI ផងថាគួរទៅយ៉ាង ខ្ញុំ ម៉េច ដឹងហើយថាត្រូវចាក់មួយណាចាក់មួយនេះឈ្មោះថាដើរលេងឲ្យសប្បាយ បើអញ្ចឹងចាក់ទៅ ហើយចាក់ច្រើនយ៉ាងនេះហ៎ប្រាប់ហើយថាចាក់មកសប្បាយទេហេតុអីក៏ចាក់ច្រើនយ៉ាងនេះ ចាក់មកសបាយតើបងនិយាយខ្លួនឯងទេឲ្យចាក់ឲ្យច្រើនស្មើនឹងបរិច្ចាគដែលសំខាន់គឺអ្វីខ្ញុំចេះហាមចិត្ត ហើយចេះហាមចិត្តក៏ល្អហើយ អាចារ្យមិនមែនជាមនុស្សចិត្តល្បែងហើយថ្ងៃនេះអាជីវគឺជាអ្នកចេញលុយដែរ មែនហើយគួរឲ្យអាជីវរៀបចំពិធីជប់លៀងគេធ្លាប់អួតថាបើគេបានធ្វើជា CEO ភីហ៊ុនក្រុមហ៊ុននឹងការឡើងដល់ទៅ 20% ក្នុងរយៈពេល1ឆ្នាំហើយពេលនេះគឺមិនទាន់គ្រប់1ឆ្នាំទេ
ក៏ធ្វើតាមសន្យាបានច្រើនជាងនឹងទៀតដូច្នេះថ្ងៃនេះត្រូវចែកឲ្យសុបាយចិត្ត ខ្ញុំក៏ចង់ចាក់សេះដែរខ្ញុំជាមនុស្សភ្នែកមុតព្រមអាជីវធ្វើ CEO បានន័យថាខ្ញុំចាក់ត្រូវហើយ ពួកបងឲ្យឱកាសខ្ញុំទេ ខ្ញុំឈប់និយាយហើយខ្ញុំត្រូវមើលថ្ងៃហេងសេះមុននឹងចាក់អាចារ្យ បាន ចាំចាក់ជាមួយគ្នា អាចារ្យឈប់សិនយើងចង់ចាក់សេះដែលយើងពេញចិត្តសេះដែលយើងនិយាយលើកមុនឈ្មោះវាមានភាពស្មោះត្រង់យើងពេញចិត្តចាក់មួយនេះមានខ្ញុំចាំបាននៅប្រឡោះ9ប្រឡោះលេខ9បាយណាយមើលតាមសុបាយចុះខ្ញុំទៅបន្ទប់ទឹកសិន មួយនេះក៏ល្អដែរ ហេចូលចៃដល់មែន អាជីវលោកក៏មកដែរ ខានជុកនេះជួមកហើយរវល់កាយងារ ពេលនេះសមាគមជំនួយហុងកុងមានការដោះដូរជាមួយខាងប៉េកាំងលោកផឹងនិងអ្នកស្រីសៀងក៏មកដែរដើម្បីជជែកគ្នា ហើយបានរើសសមាជិកក្រុមហើយនៅ លោកចាប់អារម្មណ៍ទេពេលនេះខ្ញុំតបមិនទាន់បានទេលោកក៏ដឹងតំណែងតំណងលោកផឹងជាមួយអ្នកស្រីសៀងដែរ ទូពួកគាត់លេងលះគ្នាហើយប៉ុន្តែមើលទៅដូចជាស្និទ្ធស្នាលនឹងគ្នា គ្រាន់តែជាសម្បកក្រៅពួកគាត់ធ្វើដើម្បីកូនតែឮថាលោកផឹងចង់រៀបការថ្មីអ្នកស្រីសៀងមិនពេញចិត្តពួកគាត់ជានាយកនិងជានាយករងសមាគមរឿងដោះដូរត្រូវឲ្យពួកគាត់អនុម័តគឺជារឿងពិបាកណាស់ លោកជាមួយអ្នកស្រីសៀងប្រហែលជាមិនពិបាកទេ ចូលសម្រាប់ថាឯងនៅខាងខ្ញុំឬក៏ខាងផឹងចៅសុង អ្នកស្រីសៀងបើមានបញ្ហាអីខ្ញុំនឹងឆាប់កាយជូនភ្លាម ថ្ងៃនេះផឹងចៅសុងឲ្យអ្នកកសាច់ចិត្តដិតមកចូលរួមចង់ប្រកាសថារៀបការថ្មីហេតុអីឯងមិនប្រាប់ខ្ញុំគេដឹងថាខ្ញុំមកចូលរួមពិធីបណ្ណាំងសេះបានចង់ប្រកាសរៀបការទីនេះគេចេតនាធ្វើឲ្យខ្ញុំអាម៉ាស់ខ្ញុំប្រាប់អត់ដឹងចុះខ្ញុំមកឲ្យមិនព្រមទៅវិញទេឯងត្រូវហាមគេមកបង្ហាញមុខមិនអញ្ចឹងទេក៏ប្រាប់ឲ្យគេបិទមាត់មិនបាច់និយាយអីហើយឯងជានរណា CEO ក្រុមហ៊ុនជាឆាងវ៉ាំងលីងឆឹងហ្វឹង សួស្តីអ្នកស្រីសៀង សុំទោសផងពេលនេះខ្ញុំមិនសនុកចិត្ត សុំទោសអ្នកខ្ញុំរំខានសុំទោសហេចូលការពិតចង់ឲ្យផឹងចៅសុងបិទមាត់ខ្ញុំក៏មានមធ្យោបាយដែរកូនប្រុសគាត់មានឈ្មោះថាលោកខែមែនទេ មែនហើយយ៉ាងម៉េច ខ្ញុំធ្លាប់បានអានទស្សនាបដីឮថាគេស្រឡាញ់ម៉ាគីណាគេមិនចូលចិត្តប៉ាគេខលលោកស្គាល់លោកខេតាំងពីតូចខ្ញុំថាបើលោកហៅគេមកពេលនេះគឺមិនពិបាកទេ អូហេតុអីខ្ញុំនឹកមិនឃើញលោកផឹងប្រើទុនយ៉ាងច្រើនវិនិយោគលើគម្រោងដាលៀនលោកចង់រើក្រុមហ៊ុនធំទៅនៅចិនមែនដែរទេ ខ្ញុំមានគោលការណ៍មួយយ៉ាងទីណាមានកម្រៃខ្ញុំនៅទីនោះថ្ងៃក្រោយសមាគមជំនួយហុងកុងនឹងសហការដោះដូរជាមួយខាងប៉េកាំងដល់ពេលនោះយើងអាចមានឱកាសក្នុងការវិនិយោគថែម លោកខេសយប់នេះមកញ៉ាំបាយជាមួយម៉ាក់ណាល្អទេ អូខេគោលការណ៍លោកក្រៅពីធ្វើការហើយនៅមានស្នេហាបានឮមកថាលោកជាមួយស៊ីនឌីលេខាធ្វើការជាមួយគ្នាជា20ឆ្នាំមកហើយចង់រៀបការលោកជួយបកស្រាយបន្តិចបានដែរទេ ថ្ងៃនេះជាការប្រណាំងសេះដណ្ដើមពានរង្វាន់សមាគមយើងលោកគួរតែសួរខ្ញុំថាសេះខ្ញុំមានឱកាសឈ្នះទេស្ដាប់ឲ្យច្បាស់ប្រកាសជាឈ្នះ អញ្ចឹងលោកផឹងជាមួយអ្នកស្រីនិងកូនប្រុសថតរូបជាមួយគ្នាបន្តិចបានដែរទេ អូប្រកាសជាបានពេលនេះពេញចិត្តហើយនៅ លោកខេកូនមកនៅកណ្ដាលទេ បាទ មក មើលមកខាងនេះបន្តិចមកអូខេ ចូលឯងនឹងមិត្តមកថតរូបជាមួយគ្នាទេ បាទ ថ្ងៃនេះឯងជួយខ្ញុំបានច្រើនតើឯងចាប់អារម្មណ៍ចង់ចូលក្រុមដោះដូរទេ អរគុណអ្នកស្រីសៀង វាញ់លោកមានភាពពិសេសខ្លាំងណាស់តើពាក់ព័ន្ធនឹងពូជទំពាំងបាយជូរដែរទេ ខ្ញុំក៏មិនច្បាស់ដែរតែក៏មិនរំអីអ្នករួមហ៊ុនខ្ញុំគឺអាចតបនឹងសំណួរលោកបាន អូខេ អូខេនោះគេមកហើយ ស្វាគមន៍ទាំងអស់គ្នា ខ្ញុំចង់ដឹងគន្លឹះសម្ងាត់របស់លោក គន្លឹះសំខាន់យើងនៅពីមុខលោកហើយទំពាំងបាយជូរយើងគឺពូជរ៉ាមីស្កូជាពូជកម្រដាំបានតែនៅប៉ុកទៅយ៉ាងប៉ុណ្ណោះធ្វើឲ្យវាមានរសជាតិជូរខ្លាំងហើយមាន tannin ខ្ពស់ឲ្យវាញ់ខ្ញុំពិសោធន៍វិញល្អជាងសូមអញ្ជើញ Cheers. Cheers. ជាវាញ់ល្អពិតមែន ខ្ញុំក៏ដឹងដែរតែខ្ញុំមិនពូកែលក់ទេខៃសំណាងល្អដែលមានលោក វាញ់នេះប្រកាសជាលក់ដាច់ខ្លាំងណាស់ខ្ញុំចង់កក់ទុកពីឥឡូវទៅឲ្យហើយដល់ មានសុភាសិតអារ៉ាប៊ីពោលថាមិត្តសម្លាញ់ជាទ្រព្យមានតម្លៃ
យើងនឹងទុកវាញល្អបំផុតឲ្យមិត្តសម្លាញ់ប៉ុណ្ណោះ ខ្ញុំឧស្សាហ៍ទៅបាកៅដាស់ដើម្បីទៅធ្វើការពេលខ្លះខ្ញុំក៏ចូលលេងហុងកុងដែរចាំយើងជួបគ្នានៅហុងកុងចុះដែរ ខ្ញុំប្រហែលមិនបានត្រឡប់ទៅហុងកុងមួយរយៈព្រោះនៅអឺរ៉ុបមានស្រីស្អាតច្រើនណាស់ ហេណែមករយៈនេះខ្ញុំហាត់ប្រាណច្រើនតែហេតុអីក៏ឈឺរួយជាងមុន 2 ឆ្នាំនេះលោកទុកចិត្តឲ្យក្រុមហ៊ុនតែអាជីវគ្រប់គ្រងពេលលោកសប្បាយចិត្តបានជាធាត់អញ្ចឹងមិនខុសអីទេធាត់បន្តិចទៅមើលទៅវាមានកៅហេង ត្រូវហើយចាំយើងទៅហូបឆ្នាំងភ្លើងសាច់មាន់ទៀតល្អជាងហើយនិយាយទៅ2ឆ្នាំនេះខ្ញុំស្រាខ្លួនមែនទែនបើវ័យជាមកវិញត្រូវឡើង10គីឡូមិនខាននោះទេ អូត្រូវហើយហេតុអី3នាក់ដឹកក្រមមកម្លេះ ត្រូវហើយមិនដែរអញ្ចឹងទេចាំខ្ញុំទេរកល្អជាងអើយយោ ហួងយ៉ាងជើង ហេតុអីបានជាយកបាល់មកគប់ខ្ញុំយ៉ាងអញ្ចឹង ខ្ញុំមិនធ្វើតែប៉ុណ្្នឹងទេថ្ងៃនេះខ្ញុំមកជេរឯងដែរ ហើយខ្ញុំបានធ្វើស្អីឯងទៅ អាហួងតែទឹកដោះគោខ្ញុំមកដើម្បីប្រាប់ឯងនៅដើមយករោងចក្រស៊ីអ៊ីវអាចាវខ្ញុំមករកយុត្តិធម៌ឲ្យគេ ខ្ញុំស្ដេចតែទឹកដោះគោខ្ញុំមិនជួយឯងទេឯងធ្វើអាចៅខ្លាចជាអញ្ចឹងនិយាយស្អីក្រុមហ៊ុនខ្ញុំជួយចុះទុនឲ្យរោងចក្រស៊ីអ៊ីវអាចៅដើម្បីជួយកូនប្រុសគេពង្រឹងមុខរបរខ្ញុំទៅធ្វើបាបគេធ្វើអីទៅ សម្ដីល្ងើយ៉ាងនេះក៏ឯងនិយាយចេញមកកើត អាហ្វឹង2ឆ្នាំនេះស្ដេចតែទឹកដោះគោលើកក្រុមហ៊ុនឲ្យប្អូនថ្លៃគេគ្រប់គ្រងគេអាចមិនដឹងពិតមែនណា គេជានាយកក្រុមហ៊ុនរឿងអីគេមិនដឹងនោះស្ដេចតែទៅដល់គោកុំធ្វើពើមានច្រើនរឿងណាស់ដែលយើងលាក់ទុកក្នុងចិត្តតែពេលនេះឯងនៅដើមរោងចក្រមិត្តយើងត្រូវតែនិយាយឯងចូលចិត្តនិយាយជាមួយអ្នកជំនួញដើម្បីសង្គមចែកចាយហ្វ្រីបរិច្ចាគឲ្យមូលនិធិតាមពិតឯងល្អត្រឹមតែឈ្មោះប៉ុណ្ណោះជាឆាងវាងលេងល្បិចកខ្វក់ក៏លុកតម្លៃភាគហ៊ុនធ្វើឲ្យអ្នកផ្សេងគេលំបាកឯងពូកែមែនអ្នកកាន់ភាគហ៊ុនតូចតាចប្រហែលជាខ្សែធនអស់ហើយ ណែយើងគឺរកស៊ីសុចរិតទេ ឈប់ធ្វើពុតជាមិនដឹងទៀតទៅឯងជាឆ្លើងដែលបឺតឈាមគេយើងមិនចង់មើលមុខឯងទៀតទេ បានហើយយើងនាំគ្នាទៅមើលអាចៅវិញទៅអាចៅកើតអីរោគបេះដូងធ្វើទុកសំណាងដែលរកឃើញតាន់គេចេញពីពេទ្យតែកូនប្រុសគេសភាពធ្ងន់ធ្ងរណាស់ ឯងនិយាយប្រាប់វាធ្វើអីបើអាចៅកើតអីឯងចាំមើលចុះយើងនឹងដាល់ឯងឲ្យឈាមច្មោះ តោះឆាប់ទៅ ថ្ងៃនេះឆាប់ចាញ់តិចទៅជួបលៀងក្រុមជំនួញប្រចាំឆ្នាំជាមួយខ្ញុំ អូ ចាំខ្ញុំទៅរកហេបងថ្លៃ លោកហួងមករកខ្ញុំឬមករកលោកលីង យើងមើលអ្នកណាមករកនៅនឹងឯង បងថ្លៃមានកែមែនទេ អាជីវប្រាប់យើងមកឯងទៅរួមដៃជាមួយអ្នករួមហ៊ុនក្រុមហ៊ុនអាចៅមិនខ្វល់ពីឪពុកកូនគេរឹបអូសរោងចក្រស៊ីអ៊ីវគេដើម្បីសង់ផ្ទះលើដីគេមែនទេ ស្ងប់អារម្មណ៍សិនទៅ ឲ្យយើងស្ងប់អារម្មណ៍បានយ៉ាងម៉េចអាចៅប្រឹងប្រែងរាប់សិបឆ្នាំដើម្បីឲ្យកូនប្រុសគេស្នងមុខរបរពេលនេះឯងធ្វើឲ្យគ្រប់យ៉ាងរលាយអស់ទៅហើយ ខ្ញុំគ្រាន់តែជួយឲ្យភឿនក្រុមហ៊ុនគេនិងក្រុមហ៊ុនជើងឡើងខ្ពស់ប៉ុណ្ណោះយកដីគេមកអភិវឌ្ឍផ្នែកអចលនទ្រព្យក្រោយមកបានកម្រៃបងដឹងទេថាលក់ទឹកស៊ីវប្រមាណ10ទើបបានប៉ុណ្ណឹង គេមិនត្រូវការលុយច្រើនទេគេគ្រាន់តែចង់ឲ្យមុខរបរគេឈរជើងបានយូរកម្មករចាស់ធ្វើការនៅរោងចក្ររាប់សិបឆ្នាំពេលនេះជិតអស់ហើយឯងធ្វើបែបនេះឲ្យពួកគេរស់យ៉ាងម៉េចទៅ លោកហួងថ្លៃសំណងកម្មករយើងក៏សងតាមច្បាប់កំណត់ហើយថែមទាំងឲ្យលើសនេះទៀត យើងមិនសម្ដៅលើរឿងនេះទេប្រាប់យើងមកពេលឯងប្រាប់យើងថាចង់វិនិយោគរោងចក្រស៊ីអ៊ីវនេះប្រាប់ថាចង់ប្រើយុទ្ធសាស្ត្រថាថ្ងៃក្រោយហាងយើងនឹងមានវត្ថុធាតុដើមតាំងពីដើមទីដល់ចុងទីសំចៃដើមទុនបានយើងក៏ជឿឯងតាមពិតឯងកុហកយើងតាំងពីពេលនឹងមកម្លេះព្រោះឯងចង់បានដីរបស់គេ បងនឹងជឿរឿងចាស់ជាមួយខ្ញុំតែបានប្រយោជន៍អីទៅនយោបាយក្រុមហ៊ុនគឺផ្លាស់ប្ដូរបានខ្ញុំជា CEO ក្រុមហ៊ុនត្រូវតែមើលខុសត្រូវបញ្ជីឯងគិតតែរឿងលុយយើងនៅខាងក្រៅត្រូវគេចង្អុលមុខជេរថាយើងមិនបានធ្វើជំនួញដើម្បីសង្គមទេចោទថាយើងប្រើកលល្បិចកខ្វក់យើងមិនទាន់ជឿពេលនេះបានលឺឯងនិយាយយើងជឿហើយគេនិយាយមិនខុសទេឯងប្រើល្បិចកខ្វក់ធ្វើឲ្យអ្នកកាន់ភាគហ៊ុនតូចតាចអស់ពីខ្លួនដណ្ដើមរោងចក្រមិត្តយើងឯងប្រើល្បិចថោកទាបនេះដើម្បីតែលុយ បងនិយាយបែបនេះគឺបានន័យថាមិនជឿជាក់ខ្ញុំចង់បើកប្រជុំរិះគន់ខ្ញុំក៏បានចំណែករឿងមិត្តបងអាស៊ូននិយាយច្បាស់ហើយអ្នកកាន់ភាគហ៊ុនតូចតាចខ្ញុំចង់ប្រាប់ថាសាសភាគហ៊ុនគឺប្រែប្រួលព្រោះកត្តានៅខាងក្រៅគឺមានច្រើនខ្ញុំធ្វើអញ្ចឹងគឺដើម្បីរក្សាផលប្រយោជន៍រយៈពេលក្រុមហ៊ុនវិញរបស់ក្រុមហ៊ុនផលប្រយោជន៍ក្នុងខួរក្បាលឯងគ្មានអ្វីផ្សេងទេក្រៅពីរឿងលុយនោះយើងឈប់និយាយជាមួយឯងហើយ ហ
លោកលីងសួស្ដី សួស្ដី អង្គុយជជែកគ្នាសិនទៅ ខ្ញុំអង្គុយតុនោះចាំជជែកពីក្រោយ ខ្ញុំមិនរំខាននោះទេអញ្ជើញអាជីវយើងមានរឿងចង់និយាយជាមួយស្អែកជួបគ្នានៅក្រុមហ៊ុនលោកបាត់ទូរស័ព្ទឯង មនុស្សសំខាន់នៅទីនេះអនតា មនុស្សសំខាន់លោកមិនមែនចេះធំនិងលោកហួងទេឯងលោកមិនចង់និយាយរឿងរោងចក្រស៊ីអ៊ីវជាមួយពួកគាត់ទេឯង បើបងស្រីមកសួរខ្ញុំក៏តបដដែលរឿងរោងចក្រទឹកស៊ីអ៊ីវខ្ញុំសងថ្លៃប៉ះពៅហើយខ្ញុំមិនចង់មានបញ្ហាទេហើយចំណែករឿងល្បិចកិច្ចកលយុទ្ធសាស្ត្រធ្វើឲ្យអ្នកផ្សេងពិបាកនោះជារឿងអត់ប្រយោជន៍បើសិនជាពួកគេកាន់ពីហ៊ុនក្រុមហ៊ុនរយៈពេលវិញមិនថាមានតិចឬច្រើនផលកម្រៃនៅពេលអនាគតនឹងច្រើនជាងនេះ10ដង ខ្ញុំយល់ហើយ ដំឡើងផងនឹងចង់ឡើងតំណែងជា CEO មែនទេ មិនខ្លាចទេខ្ញុំរៀនចប់ MBA កុំមើលស្រាលខ្ញុំណាអេលោកចង់ឡើងតំណែងខ្ញុំជា CFO ឬចង់ដេញម៉ូរីកូនក្រុមលោកចេញ យើងនឹងប្រឹងដើរទៅមុខខ្ញុំនឹងបង្កើតក្រុមហ៊ុនថ្មីឲ្យនាង ម៉ូរីនិងខ្ញុំគួរតែមានគ្រប់គ្នាហើយ ឲ្យនាងធ្វើមេគឺសុំជាមួយនាងណាកុំខ្វះសុជីវធម៌ លោកលីង បានសួស្ដី អបអរផងដែលបានឡើងតំណែងហើយមកអង្គុយជាមួយខ្ញុំមានឱកាសយើងនឹងបានរួមការងារជាមួយគ្នាលោកផឹង លោកផឹងមកហើយ លោកផឹងថ្ងៃនេះអ្នកស្រីសៀងមិនមកជាមួយព្រោះលោកប្រកាសថាស្រឡាញ់ភរិយាបច្ចុប្បន្នបំផុតមែនដែរទេ ប៉ុណ្ណឹងក៏ខឹងដែរមិនមែនទេដោយសារតារាងគេផ្លាស់ប្ដូរភ្លាមបានជាមកចូលរួមមិនបានគ្មានអីទេ សូមទោសផងពេលនេះមិនឲ្យសភាទេ សូមទោសផង លោកផឹងលោកផឹងជួយតបសំណួរបន្តិចទៅលោកផឹងមើលយ៉ាងនេះមិនកាហាយភ្នែកទេឯង 2 ឆ្នាំទៀតយើងនឹងបានអង្គុយតុនោះជាមិនខានទេ មន់ចំហុយសេអ៊ីវបង្គាឆាសេអ៊ីវត្រីបំពងសេអ៊ីវយើងទើបតែរឹបអូសរោងចក្រសេអ៊ីវអាចារ្យមកនៅមកបញ្ឈឺគេទៀត គ្រាន់តែរឿងចៃដន្យ គេលក់សេអ៊ីវតែយើងដណ្ដើមរោងចក្រគេមកហួហេតុពិតមែន60ឆ្នាំគួរតែជាពេលវេលាល្អជីវិតមនុស្សយើងតើមាន60ឆ្នាំប្រមាណដងមានតែមួយលើកទេកាលពីក្មេងអាចារ្យនឹងឪពុកគេបើកហាងតូចតាចនៅយួនឡាងដល់ខ្លាយជារោងចក្រស៊ីអ៊ីវខ្នាតធំពេលនេះគ្រប់ផ្ទះសឹងតែប្រើស៊ីអ៊ីវរោងចក្រគេអាចារ្យធ្លាប់សាងប្រវត្តិសាស្ត្រដ៏អស្ចារ្យម្ដងហើយគេចង់ឲ្យកូនគេសាងប្រវត្តិសាស្ត្រនេះម្ដងទៀតចុងក្រោយគេគ្មានសល់អ្វីសោះសូម្បីតែរោងចក្រក៏គ្មានយើងជាអ្នកបំផ្លាញពួកគេ អាចារ្យគឺជាមិត្តបងឈឺចាប់ខ្ញុំយល់តែធ្វើចំនួនមិនគួរប្រើអារម្មណ៍នោះទេបងគួរតែយល់ច្បាស់ម្យ៉ាងទៀតបិទរោងចក្រស៊ីអ៊ីវដើម្បីយកដីមកសង់ផ្ទះក៏ឆ្លងកាត់មតិក្រុមហ៊ុនពួកគេហើយអាជីវគ្រាន់តែធ្វើតាមជំហានប៉ុណ្ណោះគេមិនបានទៅបោកប្រាស់អ្នកណាទេ ឯនៅកាន់ជើងអាជីវទៀតយើងទៅស៊ើបមើលហើយគេប្រើល្បិចគ្រប់គ្រងគណៈកម្មការរួចហើយទើបបានមតិឆ្លងបើនេះមិនមែនជាការបោកប្រាស់គឺជាការគៀបបង្ខំណែពេលនេះពួកយើងនៅអង្គុយត្រង់នេះជាគណៈកម្មការរបស់ជាឆាងវាងយើងចង់ឲ្យពួកឯងនៅខាងយើងសម្រេចចិត្តហើយត្រូវទម្លាក់តំណែងអាជីវពី CEO អញ្ចឹង ម៉ាក់វាអូនមិនចាំបាច់និយាយទេដំកញ្ចក់យ៉ាងណាក៏ឈឺសាច់ដែរបងដឹងថាអូនទើសទាល់តែនេះជាពេលសំខាន់ខ្លាំងណាស់អូនត្រូវតែសម្រេចចិត្តថាជួយប្តីឬក៏ជួយប្អូនអូន ខ្ញុំមិនរើសទេបងឲ្យខ្ញុំនិយាយជាមួយអាជីវសិនបានទេ ចង់និយាយស្អីទៀតអូនផ្ញើសារគេហើយគេតបទេគ្មានទេវាមិនទុកបងស្រីដូចជាអូននៅក្នុងខ្សែភ្នែកវាឡើយ យប់នេះគេទៅជប់លៀងសមាគមជំនួយហុងកុងគេមិនទំនេរតបឆាតទេហើយ2ឆ្នាំមកនេះគេកាន់តំណែង CEO ទទួលបានជោគជ័យបងនិយាយត្រូវគេធ្វើអីចិត្តក្តៅពេកខ្ញុំនឹងប្រាប់ឲ្យគេចិត្តត្រជាក់ខ្លះដូច្នេះពួកយើងក៏គួរតែត្រជាក់មិនគួរឆាប់ទម្លាក់គេពីតំណែងទេត្រូវទេ វាមិនស្ដាប់អូនទេបងមើលភ្នែកវានៅក្នុង office វាមានភ្លើងនៅក្នុងភ្នែកវាដូចជាពួកទាហានស៊ីឈ្នួលនៅអេស្ប៉ាញគិតតែតម្រង់ជួរទៅមុខបន្ទុកឲ្យអ្នកណានៅក្នុងខ្សែភ្នែកបងសម្រេចចិត្តហើយថាអាជីវត្រូវចេញអ្នកណាយល់ស្របជាមួយបងឆាប់លើកដៃឡើងនេះពួកឯង បងធំអាជីវរកលុយឲ្យក្រុមហ៊ុនជើងបានច្រើនណាស់យើងគ្មានពីមកទម្លាក់គេទេហើយម្យ៉ាងទៀតបើដេញគេចេញ
ឲ្យអ្នកណាធ្វើជំនួស ឲ្យឯងធ្វើក៏ល្អជាងវាដែរ បងនិយាយអញ្ចឹងខ្ញុំក៏សប្បាយចិត្តខ្ញុំក៏ចង់ឃើញអាជីវរកលុយចូលក្រុមហ៊ុនឲ្យបានច្រើនដែរខ្ញុំគ្មានសមត្ថភាពដល់ម្លឹងទេខ្ញុំព្រមចោះចាញ់តែបើសិនបងធានាថាយើងបានកម្រៃថែម 20% រាល់ឆ្នាំដូចជាអាជីវខ្ញុំលើកដៃពីរក៏បាន លុយចុងក្រោយមានតែរឿងលុយ ធ្វើចំនួនត្រូវតែនិយាយរឿងលុយយើងមិនបានបើករោងទៀនទេប្រាប់តាមត្រង់បើថាអាជីវល្អក៏មិនមែនថាល្អបើថាអាជីវអាក្រក់ក៏មិនមែនអាក្រក់ដោយគេនិយាយធ្វើចំនួនត្រូវតែមានល្បិចបងធំមិនថាគេឬក៏ខ្ញុំឬក៏បងសិតតែមានល្បិចដូចគ្នាហើយលើកនេះគ្មានគំនូសបាញ់ចែកមនុស្សល្អអាក្រក់ស្អីទេ បានហើយយើងឈប់និយាយសិនហូបបាយសិនទៅហូបបាយណែមានចំហុយស៊ីអ៊ីវ យើងមិនហូបមាន់ចំហុយស៊ីអ៊ីវនោះទេ ហូបបាយទៅល្អជាង ជីបចរអ្នកស្រីខ្លាំងជាងមុនសុខភាពទូទៅក៏ល្អជាងមុន2ឆ្នាំនេះបំពន់រាងកាយបានល្អ បានចឹងបែបនេះខ្ញុំអាចត្រៀមយកកូនបានហើយតាមែនទេ មែនហើយខ្ញុំនឹងជួយចាក់ម្ជុល2-3 ដងទៀតឲ្យឈាមដើរបានស្រួលជាងនេះរាងកាយក៏ត្រៀមល្អហើយ អរគុណច្រើនហើយ ថ្ងៃនេះស្វាមីអ្នកស្រីមិនមកជាមួយទេហ៎ ខ្ញុំមិនឲ្យគាត់មកពេទ្យទេចាក់ម្ជុលម្ដងគាត់ស្រែកឡើងផ្អើលនាំតែរំខានពេទ្យទេ អ Brian បងនៅណាខ្ញុំរកពេទ្យរួចហើយ បងនៅហាងផ្កាទល់មុខគ្នាអូនទីតែមើលថាបងទិញផ្កាអីឲ្យអូន Hydrangea ឆ្លាតដល់ហើយចូលអូនឯណាកុំឲ្យទៅណាចាំបងទៅរកអូន អូខេខ្ញុំឈរនៅទីនេះហើយ អរគុណ 自挽留，從無求走到強